ក្រុមក្នុងជៀបសួរប្រិមត្តរដ្ឋសេនីកជនជតិក្រុមក្នុងជាទីមេត្រីស្វាកົມមកកាន់គណៈកម្មាធិការសំភារសេដ្ឋកិច្ចរបស់ BTV លោកអ្នកតាំងតែជួបជាមួយនឹងវាគ្មានកិត្តិយសមកពីខាងស្ថាប័នពាក់ព័ន្ធនានាទាំងវិស័យរដ្ឋនិងឯកជនហើយតែងតែចូលមកចែករំលែកនៅចំណេះដឹងបទពិសោធន៍កិច្ចការងារជោគជ័យឬក៏បទពិសោធន៍បរាជ័យមុននឹងឈានទៅដល់បុគ្គលជោគជ័យនៅក្នុងផ្នែកណាមួយឬក៏ភាពជាអ្នកដឹកនាំនៅក្នុងស្ថាប័នណាមួយនៅក្នុងថ្ងៃនេះរឿងផ្លែពិសបមួយដងបន្តិចដែលរដងអ្នកខ្ញុំតែ ឧស្សាហកម្មការអប់រំជាដើមប៉ុន្តែភ្ជាប់នឹងការអប់រំនៅក្នុងបច្ចុប្បន្នដែលអស់លោកអ្នកកំពុងតែដឹងហើយថាកម្ពុជាប្រឈមទៅនឹងបញ្ហា COVID-19 ដូច្នេះហើយបងប្អូនប្រជាពលរដ្ឋជាពិសេសគឺសិស្សនិស្សិតយុវជនក៏កំពុងតែស្ថិតនៅតាមផ្ទះស្វ័យសិក្សាដោយខ្លួនឯងបានន័យថាអាចរៀនតាមប្រព័ន្ធអនឡាញឬក៏ប្រព័ន្ធអេឡិចត្រូនិកជាដើមនៅថ្ងៃនេះវាគមិនកិត្តិយសរបស់នាងខ្ញុំគឺលោកជាឌីណាដែលជាស្ថាបនិកនៃបណ្ណាល័យអេឡិចត្រូនិកដែលមានឈ្មោះថាគ umnit យើងនឹងពិភាក្សាថាតើអ្វីទៅជាបណ្ដាឡៃអេលិចត្រូនិកតើបណ្ដាឡៃអេលិចត្រូនិកនេះនឹងផ្ដល់ប្រយោជន៍អ្វីខ្លះជូនទៅដល់ប្រិមត្តទ្រុទស្សេកជនជាពិសេសគឺសិស្សនិស្សិតអំឡុងពេលដែលបញ្ហាខូវីដ -19 កំពុងតែមានការរីត្បាតជាសកលក៏ដូចជានៅកម្ពុជានោះកាន់តែច្បាស់អំពីអត្ថប្រយោជន៍រួមនៃប្រតិបត្តិនេះអ្នកខ្ញុំសូមស្វាគមន៍វត្តមានភញួរកិរយោសូមជម្រាបសួរលោកឌីណាអរគុណសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះហើយបានចែករំលែកនូវបទពិសោធន៍ក៏ដូចជាព័ត៌មាននិងអត្ថប្រយោជន៍សំខាន់មួយសម្រាប់ទស្សនិកជនជាពិសេសគឺ នេះ subset តែម្ដងផ្ដើមជាសំណួរដំបូងថាតើអ្វីទៅជាបណ្ណាល័យអេលិចត្រូនិកនោះបាទអរគុណសម្រាប់សំណួរហើយមែនតើទៅនៅពេលដែលយើងនិយាយទៅដល់ពាក្យថាបណ្ណាល័យគឺចង់សំដៅទៅលើកន្លែងមួយដែលប្រមូលផ្ដុំទៅដល់ឯកសារមេរៀនទិន្នន័យក៏ដូចជាកម្រងសិភើជាច្រើននៅទីនេះ ដែលសិស្សនិស្សិតយុវជនក៏ដូចជាសហក្រិនទូទៅហ្នឹងគាត់អាចធ្វើការស្រាវជ្រាវរៀនសូត្របាននៅក្នុងក្របទីកន្លែងនៅតាមកន្លែងបណ្ណាល័យហ្នឹងឯងដែលលេចបណ្ណាល័យលេតានិចក៏វាមិនខុសអីពីបណ្ណាល័យធម្មតាប្រហែលដែរគ្រាន់តែថាសិស្សនិស្សិតយុវជនក៏ដូចជាសហក្រិនហើយនិងសាធារណជនទូទៅហ្នឹងគាត់អាចធ្វើការសិក្សាស្រាវជ្រាវរៀនសូត្របាននៅក្នុងក្របទីកន្លែង នៅគ្រប់ពេលលាទាំងអស់តាមរយៈ smartphone របស់យើងផ្ទាល់ដែលវាជួយផ្ដល់ភាពងាយស្រួលគាត់អាចធ្វើការសិក្សាស្រាវជ្រាវរหัสតន្ត្រចិតហើយអាចគេហៅថាផ្ដល់ភាពងាយស្រួលគាត់ខ្លាំងមែនទែនដែល copy បណ្ណាល័យធម្មតាចា៎បាទ មានមូលហេតុហើយបានជិះលោកដូចណាបង្កើតឲ្យមានបណ្ណលາຍអេឡិចត្រូនិចទីຫຼັງគណៈដែលបច្ចុប្បន្ននេះបងយើងពីអេបដែលយុវជនឬក៏អ្នកប្រាស្រ័យប្រសម្ងាត់សង្គមគាត់ចូលបានហ្នឹងគឺមានច្រើនមែនតើប៉ុន្តែទៅទៅវិញលោកមិនបង្កើតអេបនេះផ្សេងទេបើជាមានប្រម្មិតបង្កើតទៅជាបណ្ណលາຍអេឡិចត្រូនិចនេះ បាទមូលហេតុដែលខ្ញុំបកកាតឡើងនៅបណ្ណាល័យលេខនិកប៉ុនេះដែលខ្ញុំមើលឃើញថាប្រទេសកម្ពុជាយើងគឺស្ថិតនៅក្នុងដំណាក់កាលដែលមានសកសនសភ័ព្ភពេញលេងហើយកំពុងតែមានការអភិវឌ្ឍនិងរីចម្រើនលើគ្រប់វិស័យហើយក្នុងនោះវិស័យបច្ចេកាកម្ពុជាបានដើរទូនេតិយ៉ាងសង្ក am ក្នុងការលើកកម្ពស់ប្រសិទ្ធភាពការងារទៅតាមបណ្ដាក្រសួងស្ថាប័ន អង្គភាពជីវកម្មក៏ដូចជាពាណិជ្ជករទូទៅផងដែរដោយមើលឃើញថាបច្ចេកកម្ពុជាបានកំពុងឆ្លៃខ្លួនទៅជាចលករមួយប្រកបដោយប្រសិទ្ធភាពនៅក្នុងការលើកកម្ពស់ប្រសិទ្ធភាពការងារក៏ដូចជាចូលរួមចំណែកនៅអភិវឌ្ឍទុនធានមនុស្សនិងសេដ្ឋកិច្ចសង្គមជាតិផងដែរនោះតើខ្ញុំបាទបានរួមគ្នាបង្កើតឡើងនៅបណ្ណាល័យលេខនិកនេះឡើងមកហើយវាអាចនិយាយបានថាជាបណ្ណាល័យលេខនិកដ៏ធំមួយនៅពេលអនាគតដោយសារយើងបានសហការជាមួយបੰដា អ្នកនិពន្ធក្នុងស្រុកទាំងអស់ក្នុងការដាក់បញ្ចូលរាល់ទិន្នន័យឯកសាររបស់គាត់នៅក្នុងបណ្ណាល័យរបស់យើងដើម្បីធ្វើឲ្យសិស្សនិស្សិតយុវជនក៏ដូចជាសាធារណជនទូទៅគាត់មានភាពងាយស្រួលអាចសិក្សាបានគ្រប់ពេលលានិងគ្រប់ទីកន្លែងទាំងអស់ហើយជាជាក់ថាព័រមៀនក៏ដូចជាឯកសារទាំងអស់នោះគឺប្រកបដោយភាពសម្ប្រិទ្ធសម្រម្ងសម្រាប់អ្នកអានក៏បងើកនៅចំណេះដឹងចំណេះធ្វើបទពិសោធន៍ មានទាំងភាពប្រឈមហើយនិងតំណស្រ័យផ្សេងផ្សេងផងដែរនៅក្នុងបណ្ដាឡៃអេលិចត្រូនិកចាអមុននោះឈានទៅដល់ថាតើបណ្ដាឡៃអេលិចត្រូនិកបច្ចុប្បន្ននឹងមានឯកសារអ வை ខ្លះនេះខ្ញុំចង់ត្រឡប់ក្រោយបន្តិចបណ្បណ្ដាឡៃអេលិចត្រូនិកនេះបើគិតជារយៈពេលនៃការបដិដំនៃការបដិដំបង្កើតនឹងមានរយៈពេលប្រហែលហើយឬជាផ្លូវការមកដល់ពេលនេះបានប្រហែលខែឬក៏ប្រហែលឆ្នាំដែរបាទអរគុណមែនតើទៅការចាប់បដិដំ ຕ້ອງການធ្វើសកម្មភាពគៀងគូក៏ដោយជាប្រម៉ែប្រមូលឯកសារតនន័យនិងការងារផ្សេងផ្សេងនោះគឺយើងធ្វើចូលរយៈពេល1ឆ្នាំកន្លះហើយប៉ុន្តែយើងចាប់ផ្ដើមសម្ពោធជាផ្លូវការនៅថ្ងៃទី8ខែ1ដើមឆ្នាំ2020នេះទេបាទ អញ្ចឹងបានថាតើបតែថ្មីថ្មីនេះដែរតែប្រមាណខែនេះទេបាទជីផ្លូវការបាទតាមដែលខ្ញុំដឹងលោកដូចងាដូចមិនមិនមែនជាត្រឹមតែជាអ្នកនិពន្ធឬក៏អ្នកស្ថាបនិកបង្កើតបណ្ដាឡាយអេឡិកត្រូនិកទេមានកិច្ចការងារជាច្រើនលោកក៏ជាពាណិជ្ជករអ្នករុកស៊ីដែលលវល់ខ្លាំងណាស់ប៉ុន្តែហេតុដូចបានជាលោកចាប់អារម្មណ៍មកបង្កើតផ្នែកមួយទៀតនៃការសិក្សាអបរំក្នុងនេះវិញ អឺខ្ញុំគិតថាវិស័យអប់រំក៏ដូចជាការអភិវឌ្ឍន៍មនុស្សគឺពិតជាចូលរួមខ្លាំងមែនទែនសម្រាប់គេហៅថាសេដ្ឋកិច្ចជាតិណាចូលរួមអភិវឌ្ឍន៍សេដ្ឋកិច្ចជាតិព្រោះថាប៉ាសិនបើយើងចង់អភិវឌ្ឍន៍សេដ្ឋកិច្ចប្រទេសមួយឲ្យមានភាពរីចចម្រើនតបានគឺការគឺចាប់ផ្ដើមចេញពីការអភិវឌ្ឍន៍មនុស្សធនធានចំណេះដឹងរបស់មនុស្សប្រទេសនោះជាមូលសិនអញ្ចឹងហើយទៅខ្ញុំគិតថាក្នុងនាមខ្ញុំជាកូនខ្មែរមួយរូប បបិនបងប្អូនខ្ញុំចង់ជួយបងប្អូនមិត្តភ័ក្ដិសង្គមយើងក៏ដូចជាប្រទេសជាតិយើងគឺចាប់ផ្ដើមចេញពីការអភិវឌ្ឍន៍ធនធានចំណេះដឹងរបស់ខ្លួនយើងជាមួយសិនអញ្ចឹងហើយខ្ញុំគិតថាប្រជាពលរដ្ឋខ្មែរហើយយើងមើលឃើញថាទស្សនៈកេះហៅថាចំណាប់អារម្មណ៍ក៏ដូចជាទស្សនៈរបស់ប្រជាពលរដ្ឋខ្មែរក្នុងការអានសុភើណាគឺនៅមានកម្រិតនៅឡើយគឺការពិតគឺមានកម្រិតឡើយហើយពាក្យថានៅមានកម្រិតនេះខ្មែរយើងគឺនៅតិចតួចនៅឡើយបើធៀបទៅនឹងប្រទេសអ្នកមានមួយចំនួនធំនៅលើពិភពលោកគឺ ជាពលរដ្ឋរបស់គាត់ទាំងចាស់ទាំងក្មេងគឺតែងតែនិយមចូលចាត់ការអានសភើហើយពួកគាត់ចាប់ទុកថាការអានសភើគឺជាផ្នែកមួយដែលសំខាន់នៅក្នុងការអភិវឌ្ឍនៃចំណេះដឹងជាពិសេសគាត់ចាប់ទុកថាជាការកំសាន្តរំភើបផងដែរចា៎បាទជាការកំសាន្តរំភើបផងដែរហើយនេះហើយគឺជាហេតុផលដ៏ចម្បងដែលធ្វើឲ្យប្រទេសអ្នកមានមួយចំនួនធំទៅលើពិភពលោកគេមានសេដ្ឋកិច្ចខ្លាំងមែនទែនបាទហើយអឺអញ្ចឹងហើយបានខ្ញុំអឺ ចង់បកកើតឡើងដើម្បីចូលរួមចំណាយអភិវឌ្ឍន៍ធនធានមនុស្សក៏ដូចជាចូលរួមចំណាយជាផ្នែកមួយជាមួយនឹងกระทรวงអប់រំនការ អំពីវត្តអមិទ្ធិភាពរបស់សាឡង់ថៃមួយកម្រិតទៀតផងដែរបាទត្រឡប់មកកាន់តិនន័យនៅក្នុងអេបគំនិតដែលជាបណ្ណល័យអេឡិចត្រូនិចរបស់លោកគឺលីណាស្រាប់ចង់ដល់ថាមានលក្ខខណ្ឌបែបណាខ្លះសភៅប្រភេទណាខ្លះឬក៏អឯកសារបែបណាខ្លះដែលយើងផ្ទុកនៅក្នុងអេបបណ្ណល័យអេឡិចត្រូនិចនេះហើយមួយយ៉ាងទៀតថាតើប្រសិនបើអ្នកនិពន្ធខ្មែរយើងគាត់ចង់ដាក់អឯកសារនៅក្នុងអេបមួយនេះធ្វើគាត់ឆ្លងកាត់ការសម្រិតសម្រងស្នាដៃកម្រិតណាដែរ ជាទូទៅយើងចង់ឲ្យបណ្ណាល័យអេឡិចត្រូនិចនេះនេះមួយនេះគឺគេហៅថាពុពពេញទៅដោយចំណេះដឹងល្អៗហើយអាចនិយាយបានថាជាឃ្លាំងស្តុកនៅចំណេះដឹងដ៏ធំមួយអញ្ចឹងហើយបានខ្ញុំបានធ្វើការសហការជាមួយអ្នកនិពន្ធក៏ដូចជាបណ្ឌិតសាស្ត្រាចារ្យល្បីៗជាច្រើនរូបនៅក្នុងព្រះជាតិចក្រកម្ពុជាយើងក្នុងការដាក់បញ្ចូលទិន្នន័យឯកសារដែលជាស្នាដៃកម្មសិទ្ធិបញ្ញារបស់គាត់ក្នុងបណ្ណាល័យលេខនិករបស់យើងនឹងដើម្បីឲ្យសិស្សនិស្សិត ក៏ដូចជាយុវជនហើយសាធារណជនទូទៅនឹងគាត់អាចមានភាពងាយស្រួលអាចសិក្សាបានគ្រប់ពេលលាក្នុងគ្រប់ទិសទីកន្លែងទាំងអស់តាមរយៈ smartphone របស់យើងនឹងតែម្ដងហើយឯកសារទាំងអស់នោះគឺមានគ្រប់ទាំងអស់មានទាំងភាសាពិភពភាសាបកទេសហើយសិភើប្រឡំលោកសិភើរ៉ូម៉ង់ទិកបែបមិនក៏មានដែរនៅក្នុងនឹងហើយយើងក៏មានការសហការជាមួយនឹងសមាគមអ្នកបញ្ចោសម្លេងកម្ពុជាដើម្បីដាក់គេហៅថា បបញ្ចូលសភើទាំងអស់ហ្នឹងទៅជា OYO ចាចាអានក៏ចង់ស្ដាប់ក៏បានក៏ចង់អានក៏បានដែរវាផ្ដល់ភាពងាយស្រួលមែនទែនហើយសម្រាប់ version 1ទៀតនោះគឺ version 3របស់ខាងខ្ញុំហ្នឹងគឺ យើងនឹងមានការដាក់គេហៅថាបកប្រែទៀតមានន័យថាគាត់ចង់អានក៏បានស្ដាប់ក៏បានហើយវាមានបកប្រែទៅតាមភាសាដែលគាត់ត្រូវការណាចាវាបំពេញតម្រូវការមົນអានខ្លាំងមែនទែនបាទចាពេលគាត់ចូលទៅដោនឡូតដោនអីហ្នឹងគាត់មានត្រូវការចំណាយថវិកាដែរទេឬក៏យ៉ាងម៉េចដែរបាទទីមួយការដោនឡូតហ្នឹងគឺអត់មានអស់ថវិកាទេយើងអស់តែសេវាអ៊ីនធឺណិតអីទៅទួចទេប៉ុន្តែបន្ទាប់ពីហ្នឹង គាត់ត្រូវអាចថាចំណាយលុយទៅលើការតែងសភើដែលជាស្នាដៃកម្មសិទ្ធបញ្ញារបស់អ្នកនិពន្ធជើងណាចាបាទតែងសភើក្បាលណាមួយអញ្ចឹងទៅខាងមណាល័យលេខទេនិចនឹងចោះឈ្មោះជូនគាត់ដើម្បីคลายខ្លួនទៅជាសមាជិក ពេញមួយជីវិតតែម្ដងប៉ុន្តែសម្រាប់សភើច្រើនឯកសារច្រើនទៀតគឺហ្វ្រីទាំងអស់សម្រាប់ពួកគាត់ឧទាហរណ៍លោកដេនណាឧទាហរណ៍ថានេះខ្ញុំចង់អានសភើមួយក្បាលចំណងជើងកខបើមិនជាសភើហ្នឹងត្រូវបានដាក់លក់ទីអនឡាញនៅក្នុងបណ្ដាញហ្នឹងគឺបរិការតម្រូវឲ្យអ្នកអានហ្នឹងគាត់ត្រូវចុះចំណាយលុយទូទាត់នៅក្នុងហ្នឹងចឹងទៅតាមលក្ខខណ្ឌរបស់អេបទាំងទៅតាមចំណងចំណូលចិត្តគាត់ ក៏ទ <Elena> wow. ៅគេគាត់ឆ្លាញ់សភើឧទ័យសភើខ្ញុំចாចាគេគាត់សភើកលឹះលក់អីចឹងតគាត់ជឿសភើនឹងឧទ័យហោ5ដុល្លារអញ្ចឹងយើងនឹងចោះឈ្មោះជូនគាត់ឲ្យខ្លាយខ្លួនទៅជាសមាជិករបស់បណ្ណាល័យលេខទេនិចគាត់អានអាចអានសភើមេរៀនឯកសារជច្រើនទៀតនៅក្នុងនឹងដឹកគាត់ឆ្លៃឲ្យក្នុងនោះមានតាំងពីឯកសារកិច្ចសន្យាទិញលក់អចលនៈទ្រប កិច្ចសន្យាការពីប្រាក់គំរៃជើងសារកិច្ចសន្យាសហការ vnd យោគរួមគ្នាកិច្ចសន្យាគៀងគូររញ្ញវត្ថុដើម្បីចាប់បានធ្វើចំនួនពេលខ្លះគាត់មានតែកំណត់ហ្នឹងគាត់ខ្វះគេហៅថា ការគ្រប់ចំផ្នែកអាជីវកម្មដើម្បីគៀងគោរ៉ាញ់ថត់ធោះចំនួននេះគឺមានហ្វ្រីទាំងអស់ហើយសិតតែជាហ្វមក៏អាចព្រីនចេញមកក្រៅប្រើការបានទៅតាមស្ថានភាពជាក់ស្ដែងអត្ថប្រយោជន៍ច្រើនមែនតើសម្រាប់ពួកគាត់អឺមួយវិញទៀតបើតាមនឹងខ្ញុំដឹងថ្មីថ្មីនេះលោកឌីណាផ្តក៏បាននិពន្ធសិភៅមួយពាក់ព័ន្ធជាមួយនឹងដូចជាពាក់ព័ន្ធនឹងបំលពាក់ព័ន្ធនឹងការរុកស៊ីដូចជាសហគ្រិននេះដែរលោកនេះថាអាចបញ្ជាក់បានទេថាក្លឹមសានៃសិភៅនឹងបានដាក់បញ្ចូលទៅក្នុងបណ្ណល័យកម្រិតហើយឬនៅហើយជាគោដៅរួមនៃសិភៅនឹង មកខ្លះទៅដល់អ្នកអានដែរបាទអឺមែនតើទៅអឺវិអាចនិយាយបានថាជាស្នាដៃដំណងរបស់ខ្ញុំចា៎ហើយមានឈ្មោះថាវិធីរំដោះខ្លួនចេញប្រទេសកម្ពុជាបាទហើយមូលហេតុដែលខ្ញុំចងក្រងក៏ដូចជានីបុលឡើងនៅសិភើមួយនេះដោយសារទីមួយគឺខ្ញុំប្រហែលឆ្នាំមុននេះខ្ញុំគឺជាបុគ្គលម្នាក់ដែលហែលឆ្លងនៅក្នុងសមុទ្របំណុល ចរើនខ្លាំងមែនទែនបទពិសោធន៍បាទអញ្ចឹងខ្ញុំចង់ចែកអំលែកនៅបទពិសោធន៍ប្រាជ័យក៏ដូចជាបទពិសោធន៍ក្នុងក្នុងការដោះស្រាយបញ្ហាហេរញ្ញធុនឹងបំណុលរបស់ខ្ញុំហ្នឹងជូនទៅដល់សាធារណជនទូទៅហើយទី2ដែលស្ថាខ្ញុំឃើញថាបច្ចុប្បន្ននេះព្រជាពរដ្ឋខ្មែរជាច្រើនលឿនអ្នកបាទកំពុងតែជាប់គាំងនៅក្នុងបញ្ហាហេរញ្ញធុនឹងបំណុលជាការប៉ុន្តែនៅក្នុងនោះពួកគាត់មួយចំនួនកំពុងតែមានបំណុលជាមួយធនាគារអ្នកខ្លះទៀតកំពុងតែមានកម្ចីឬបំណុលជាមួយនឹងឯកជន ជិះជិះទៀតចឹងណាបាទហើយអឺអញ្ចឹងហើយជាទូទៅខ្ញុំតែងតែលឺពាក្យមួយថាបើមិនចង់ជិះពាក់បំលគេខ្ញុំចេញរស្សីបាទពាក្យនេះតាមពិតទៅវា motivate មែនទែនបាទហើយក៏វាបានធ្វើឲ្យមនុស្សជាច្រើនបានខ្លាយទៅជាអ្នកមានទទួលបានភាពជោគជ័យដោយសារតែពាក្យឃ្លីមួយនេះផងដែរហើយខ្ញុំអាចនិយាយបានថាពួកគាត់អាច ប្រើបំណុលរបស់គាត់បម្លែងទៅជាទ្រពណាចាអឺដែលយើងអាចនិយាយໄຂថាបំណុលល្អប៉ុន្តែដោយសារតែពាកໄຂមួយនឹងផងដែរពាកថាបើមិនចង់ចិពាក់បំណុលគេកុំចាញ់រុស្សីបានធ្វើឲ្យបកគលក៏ដូចជាមនុស្សជាច្រើនផងដែរបានធ្លាក់ខ្លួនទៅក្នុងសម្ពតបំណុលចាបាទដែលហេលឆ្លងពំរួយបាទហើយ អឺនេះហៅគឺជាមូលហេតុដែលខ្ញុំចង់ជួយពួកគាត់តាមរយៈការចែកចំលែកនៅចំណេះដឹងដែលមាននៅក្នុងសភើនោះបន្តតែម្ដងសភើនេះបានន័យថាបច្ចុប្បន្ននេះគឺបានដាក់លក់នៅតាមបណ្ណលាគេផ្សេងៗហើយក៏បានបញ្ចូលនៅក្នុងអេបនេះដែរឬក៏យ៉ាងណាតាពិតសភើនេះអាចនិយាយបានថាយើងដាក់លក់ផ្ដាច់មុខនៅក្នុងបណ្ណាល័យអេឡិចត្រូនិចហ្នឹងតែម្ដងបាទចាផ្ដាច់មុខហើយអាចបញ្ជាក់តម្លៃប្រហែលជាក្បាលបាទអឺតាពិតកន្លងមកគឺសភើនេះគឺយើងដាក់លក់ ក្នុងមួយក្បាលគឺ25ដុល្លារប៉ុន្តែដោយឡែកជាក់ស្ដែងនារដូវកាលកូវីដនេះខាងបណ្ណាល័យលេខទេនិចយើងបានវិភាសាគ្នានូវការរៀបចំជាកញ្ចប់ promotion មានន័យថាគាត់ចំណាយ25ដុល្លារនឹងតដែលតែគាត់នឹងទទួលបានសៀវភៅល្អៗចំនួន3ក្បាល ក to so, like so, um, ្ន ah, well, uh, uh, sure ុងន so, uh, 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 ោ like you Because, uh, uh ះមានសភៅរ you know. ំដោះខ្លួនចេញប្រទេសក៏មណុលហ្នឹងសភៅការរៀបចំផែនការជីវកម្មទូទៅកាហ្វេ shop និង restaurant ហើយនិងសភៅមួយក្បាលទៀតគឺទស្សនៈក្រៅពីទីយង្កឹតបាទ subset តើសភៅដែលមានចំណងជើងស្ដាប់មកគឺចាប់អារម្មណ៍មែនដែរបាទ subset តើណិបុនខ្មែរទាំងអស់ដឹងថាមួយក្បាលបោះលោកឌីណាស្រាប់ហើយចុះសម្រាប់ពីក្បាលទៀតបោះសហស្ថាបនិកមួយក្រុមទីក៏យ៉ាងដូចគ្នាស្ថាបនិករបស់ខ្ញុំបាទពួកគាត់ subset តើជាអ្នកឆ្លងកាត់បោះពិសោតប្រជាជាតិខ្លះឬក៏យ៉ាងមិនបាទពួកគាត់មែនទៅទៅ ខ <Indonesia> ែលឆ <toc��ranch ori> ្លងនៅបាត yeah. ់ពិសោធន៍បរាជ័យជាច្រើនហើយពួកយើងក្នុងនាមខ្ញុំជាស្ថាបនិកនឹងខ្ញុំបានសហការមួយពួកគាត់ក្នុងការកសាងនៅបាត់ពិសោធន៍តែពួកគាត់មាននឹងបូករួមទាំងចំណេះដឹងចំណេះធ្វើជាច្រើនទៀតបូកបញ្ចូលដាក់នៅក្នុងសភើនឹងជាជាក់ថាសភើទាំងអស់ហ្នឹងគឺមានប្រយោជន៍ខ្លាំងណាស់ដែរសម្រាប់មិត្តនៅអាណណាចាជាក់ស្ដែងសភើរំដោះខ្លួនចេញពីប្រទេសកោបំណុលរបស់ខ្ញុំនឹង វិជ្ជารย์បានបានថាជាកម្ពីទឹកមួយនៅក្នុងការដោះស្រាយបញ្ហាហេរញ្ញវត្ថុនឹងបំលចា៎ដោយសារខ្ញុំបានធ្វើការសិក្សាស្រាវជ្រាវជាច្រើនឆ្នាំពាក់ព័ន្ធជាមួយនៅអវ័យដែលខ្ញុំឆ្លងកាត់ចំនួនដែលខ្ញុំឆ្លងកាត់នូវភាពបរាជ័យហើយនឹងដណ្ណោះស្រាយផ្សេងផ្សេងហើយបូករួមជាមួយនៅការប្រកបសាយបល់ជាមួយនឹងអ្នកជំនាញនៅក្នុងស្រុកយើងល្បីល្បីហើយខ្ញុំបានក៏រៀននៅស្រុកក្រៅផងដែរជាមួយនឹងអ្នកជំនាញល្បីល្បីដែលមានទាំងបទពិសោធន៍ចំណេះដឹង ចំណេះធ្វើហើយពួកគាត់មានបទពិសោធន៍ច្រើនឆ្នាំមែនទេនៅក្នុងបញ្ហាហរញ្ញវិធក្នុងម្ដងហ្នឹងអញ្ចឹងយើងបានយកមកចងក្រងដាក់ក្នុងសភើហ្នឹងហើយសភើហ្នឹងអាចនិយាយបានថាវាមិនជាមេរៀនឬទฤษฎីទេគឺវាជារូបមន្តកលលឹះក្នុងការអនុវត្តជាក់ស្ដែងតែម្ដងដែលអ្នកដែលពួកគាត់ក compung តែជួបបញ្ហាហរញ្ញវិធក្នុងម្ដងហ្នឹងគាត់អាចយកទៅអនុវត្តបានយ៉ាងមានប្រសិទ្ធភាពបំផុតចា៎បាទហើយក្នុងនាមខ្ញុំខ្ញុំជានិយានម្នាក់ ជាអ្នករៀបរៀងក៏ជាអ្នកនិពន្ធម្នាក់ខ្ញុំជឿជាក់ថាសភើរំដោះខ្លួនចេញប្រទេសក៏ម្ដលនេះគឺ ជាអសត់ទឹកមួយអាចព្យាបាលជំងឺបំណុលរាំរៃរបស់ពួកគាត់នឹងឲ្យជាសះស្បើយក្នុងរយៈពេលដល់ខ្លីបំផុតចាមកដល់ពេលនេះសម្រាប់សភៅមួយក្បាលនេះតាតាមានអ្នកជោតិញឬក៏ជោអាននឹងប្រហែលជាប្រមាណ10000នាក់ដែរហើយខ្ញុំអត់ច្បាស់ហើយបើលើប្រហែលជាប្រហែលជា6 7000ក្បាលហ្នឹងគាត់ជៀវទៅណាក្នុងរយៈពេលប្រមាណខែហ្នឹងខ្លីរយៈពេលស្អីប៉ុន្តែមានការចាប់បានបាទតែត្រូវការ feedback ល្អមែនទែនពីសម្ណៈ ជីវករពាណិជ្ជករក៏ដូចជាម្ចាស់ជីវកម្មទូទៅព្រោះភាគចរអ្នកដែលពួកគាត់កំពុងមានបញ្ហារ៉ានគឺគឺពួកគាត់ហ្នឹងឯងពួកអ្នកប្រកបសហគ្រិនភាពចរចាលោកដឹកណាមមានបំណងនឹងតាក់តែងសិភើបែបនេះបន្តបន្តដែរទីពីព្រោះថានៅពេលដែលយើងទទួលបានការគាំទ្រឲ្យអ្នកខ្ញុំជឿជាក់ថាយើងនឹងមានកម្លាំងចិត្តបន្ថែមទៀតហើយជាពិសេសសម្រាប់โรคដឹកណាដែលមានបបពិសោធន៍ច្រើនេះប្រកាសទីចង់ចែករំលែកនៅបបពិសោធន៍ទឹកអតីតកាលបងប្អូនវិជីវរតបតតបាទ ជាការ <sab> ពិតណាស់បើសិនជាខ្ញុំមានពេលខ្ញុំនឹងរៀបរៀងសភើថ្មីថ្មីទៀតដែលខ្ញុំគិតថាវាជាប្រយោជន៍សម្រាប់សង្គមយើងសម្រាប់ជួយដល់ប្រជាពលរដ្ឋយើងសម្រាប់អភិវឌ្ឍនៅចំណេះដឹងសម្រាប់ធនធានមនុស្សយើងក៏ដូចជាប្រទេសជាតិយើងណាចា៎ហើយក្នុងនោះផងដែរខ្ញុំបានបានធ្វើការសហការជាមួយអ្នកនិពន្ធល្បីៗដូចតែខ្ញុំបានរៀបរបខាងលើអញ្ចឹងហើយជឿជាក់ថាសភើរបស់ពួកគាត់គឺមាន value មែនទែនគឺមានគុណដំណ ্লাই ដែលអាច ដល on so yeah. so so ់នៅចំណេះដឹងទលំទលាយទៅដល់សាធារណជនក៏ដូចជាជាពិសេសសិស្សនិស្សិតទាំងម្ដងចាចចង្អុលក្រៅសម្រាប់ប៉ុននៅឡាយអេលិចត្រូនិកដែលមានឈ្មោះថាគុណិតតើលោកឌីណាមីនអវ័យជាការអំពីវានីបន្ថែមជូនទៅដល់ព្រឹម្មទរទុសសិកជនជាពិសេសគឺសិស្សនិស្សិតដែលបច្ចុប្បន្ននេះកំពុងតែអាចថាគាត់យើងសម្រាក់រយាលពីការសិក្សានៅតាមបណ្ដាគ្រឹះស្ថានមីនីត្រឡប់មកនៅផ្ទះថាតើគួរធ្វើអ្វីខ្លះដើម្បីទៅទទួលបាននៅអត្ថប្រយោជន៍នៃការអាននៃការប្រើប្រាស់បច្ចេកវិទ្យានេះចា បាទអរគុណសំណួរដូវវិញចា៎តាពតើអឺក្នុងនាមខ្ញុំជាស្ថាបនិករបស់បណ្ណាល័យអេឡិកត្រូនិកដែលមានថាកំណត់នឹងខ្ញុំជឿជាក់ថាបណ្ណាល័យអេឡិកត្រូនិកមួយនេះនឹងអាចបំពេញនៅតម្រូវការរបស់មិត្តអ្នកអានហើយវាអាចកើហើយថាជាផ្នែកមួយជួយចូលរួមចំណាយដល់กระทรวงអប់រំអឺ ដើម្បីអភិវឌ្ឍនៅទុនធានមនុស្សប្រទេសកម្ពុជាយើងឲ្យមានភាពល្អផ្សារឡើងថែមមួយកម្រិតទៀតហើយនៅក្នុងរដូវកាលកូវីដនេះផងដែរខ្ញុំជឿជាក់ថាអឺសិស្សនិស្សិតក៏ដូចជាសាធារណជនទូទៅក៏អាចមានពេលច្រើននៅផ្ទះឬក៏ទោះជានៅកន្លែងការងារក៏អ៊ីនធឺណិតច្រើនដែរជាងគាត់អាចធ្វើការស្រាវជ្រាវរៀនសូត្រ បានតាមរយៈបណ្ណាល័យលេខនិករបស់យើងហ្នឹងគឺគ្រប់ពេលលៀននិងគ្រប់ទីកន្លែងទាំងអស់ផងដែរហើយក្នុងនាមដែលខ្ញុំជាស្ថាបនិកខ្ញុំជឿជាក់ថាបណ្ណាល័យលេខនិកមួយនេះនឹងមានការគ្រប់ត្រួតយ៉ាងច្រើនកកកោពីសំណាក់គ្រប់ក្រុមមកចាឋានទាំងអស់ជាពិសេសសិស្សនិស្សិតយុវជនក៏ដូចជាសហក្រិនទូទៅផងដែរចាបាទ អកូនលោកឌីណាសូមសម្រាប់ការចូលរួមចែកលំលែកនៅប្រធានបដមួយនេះបက်ព័ន្ធជាមួយនឹងអត្ថប្រយោជន៍នៃបណ្ណាល័យ Electronic ដែលមានឈ្មោះថាគុណិតអញ្ចឹងសម្រាប់យុវជនសិស្សនិស្សិតឬកូនអ្នកនិពន្ធដែលមានចិះ្នាដៃហើយចង់ចូលរួមដាក់នៅឯកសារដែលមានអត្ថប្រយោជន៍ជូនទៅដល់មិត្តអ្នកអានដើម្បីជំរុញកំណើននៃការអានក៏ជាដុសនៅសមត្ថភាពយុវជនវិទ្យានារីសិស្សនិស្សិតកម្ពុជានោះគឺអាចចូលទៅកាន់អេបគុណិតតាម Play Store ឬក៏ Android សម្រាប់ទូរស័ព្ទ ចាប់ដៃ smartphone ដែលប្រើប្រាស់នៅប្រព័ន្ធ internet ហើយនៅក្នុងគឺមានឯកសារជាច្រើនព័ន្ធឯកសារដែលផ្ដល់នៅចំណេះដឹងហើយយើងជឿជាក់ថាបណ្ណាល័យ electronic មួយនេះនឹងជាចំណែកមួយនៅក្នុងការបំដោះទំលាប់នៃការអានព្រោះការអានគឺផ្ដល់នៅចំណេះដឹងហើយធ្វើឲ្យមនុស្សមានសមត្ថភាពឲ្យអាចចូលរួមនៅក្នុងការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកម្ពុជាយើងទាំងអស់គ្នាព្រមិធទទួលសេចក្ដីជូនជេទីក្រុមនឹងស៊ីទីមិត្តឫកិច្ចសំភារសេដ្ឋកិច្ចនៅក្នុងប្រតិបត្តិនៅថ្ងៃនេះក៏បានឈៀមមកដល់ទឹកបញ្ចប់ហើយហើយជឿជាក់ថាប្រតិបត្តិល្អល្អជា ការទៀតនៅប្រោចជូតដល់โลกដែកនៅក្នុងកម្មវិធីផ្សាយជាបន្តបន្តនៅក្នុងនេះយើងខ្ញុំស្តាវ័នរួមជាមួយនឹងលោកក្មេងកត់យុសុំអរគុណសុំគោរពលា